សូមគោរពជម្រាបសួរអតិថិជនផេកតុបតៃឡាននិងថែទាំឡានជាទីគោរពថ្ងៃនេះខ្ញុំបាទសូមធ្វើការណែនាំនៅប្រភេទតាប់ឡូឡាន Highlander បាទការដែលយើងប្រើតាប់ឡូគឺដើម្បីកាត់បន្ថយនៅកម្ដៅលើក្បាលរថយន្តឬក៏តាប់ឡូរបស់រថយន្តនៅពេលដែលបងប្អូនទុករថយន្តចោលឬនៅពេលដែលបងប្អូនធ្វើដំណើរនៅតាមផ្លូវជាពិសេសការពារនៅតាប់ឡូកុំឲ្យខូចគុណភាពបាទជាផលិតផលប្រភេទកាបញ្ញៃមាន2ប្រភេទសម្រាប់បងប្អូនជ្រើសរើសគឺប្រភេទ Day Cam និងមានជាប់ខាងក្រោយបាទនេះនិងប្រភេទ Diamond Day Cam បាទដែលយើងមាន3ពណ៌សម្រាប់បងប្អូនធ្វើការជ្រើសរើសគឺមានពណ៌ប្រភេទទឹកដោះគោនិងសូកូឡាដូច្នេះប្រសិនបើបងប្អូនមានការចំណាប់អារម្មណ៍សូមធ្វើការតំណាក់ដំណំមកកាន់ Page ខ្ញុំបាទសូមអរគុណចំពោះការទស្សនានៅវីដេអូមួយនេះនិងសូមចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាសូមអរគុណ។